ជម្រាបសួរបងប្អូនទាំងអស់គ្នាមកជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះបងប្អូនធ្លាប់តែឃើញខ្ញុំធ្វើទឹកសណ្ដែកសទឹកសណ្ដែកខៀវទឹកពោតទឹកល្ពៅហើយនិងទឹកសណ្ដែកល្ងខ្មៅប៉ុន្តែដល់ឡាយថ្ងៃនេះនាំអារម្មណ៍បងប្អូនមកទស្សនាការធ្វើទឹកសណ្ដែកលាយជាមួយនឹងល្ពៅអញ្ចឹងវិធីធ្វើងាយងាយបងប្អូនគ្រាន់តែត្រាំសណ្ដែករបស់យើងឲ្យបានរីកជាមុនហើយលាងឲ្យបានស្អាតចំណែកល្ពៅខ្ញុំយកតែមួយជ្រុងតូចទេបងប្អូនចំពោះស្លឹកតើខ្ញុំយក3សន្លឹកដាំជាមួយនឹងទឹក1លីត្រណាបងប្អូនដើម្បីឲ្យវាមានក្លិនឈ្ងុយចំពោះស្ករបងប្អូនអាចប្រើប្រាស់តាមចំណង់ចំណូលចិត្តដាក់ជាប្រភេទស្ករអំពៅក៏បានស្ករសធម្មតាក៏បានបងប្អូនខ្ញុំមានលួចអំបិលបន្តិចដែរបងប្អូនដើម្បីឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងយើងដាក់គ្រឿងផ្សំរបស់យើងទាំងអស់ចូលក្នុងម៉ាស៊ីនទឹកសណ្ដែករបស់យើងទៅបងប្អូនមានសណ្ដែកគ្រាប់សណ្ដែកសៀងមានល្ពៅមានស្ករមានអំបិលជាមួយនឹងទឹកស្លឹកតែដែលយើងដាំហើយបងប្អូនដើម្បីមានក្លិនឈ្ងុយអញ្ចឹងហើយយើងចុចនៅប៊ូតុងសម្រាប់ធ្វើទឹកសណ្ដែកបងប្អូនទៅពេលដែលចុចប៊ូតុងហ្នឹងហើយវានឹងដំណើរការធ្វើការចម្អិនធ្វើការក្រឡុករហូតតែបានលទ្ធផលអញ្ចឹងហើយមានម៉ាស៊ីននេះមួយក៏ងាយស្រួលដែរបងប្អូនអាចធ្វើបានច្រើនយ៉ាងបងប្អូនចំពោះទឹកសណ្ដែកល្ពៅនេះវាមានរសជាតិប្លែកម្យ៉ាងបងប្អូនដោយសារយើងមានក្លិនឈ្ងុយពីល្ពៅផងមានក្លិនសណ្ដែកផងបូករួមជាមួយនឹងទឹកស្លឹកតើយបងប្អូនអញ្ចឹងបើសិនជាបងប្អូនធ្វើទឹកល្ពៅបែបនេះបើសិនជាអត់មានម៉ាស៊ីនដូចនាងខ្ញុំបងប្អូនអាចធ្វើទឹកសណ្ដែកហើយយកល្ពៅទៅចំហុយបងប្អូនទៅចំហុយបងប្អូនអាចកិនឬក៏ក្រឡុកទៅយកមកដាក់ជាមួយទឹកសណ្ដែកហ្នឹងក៏មានរសជាតិម្យ៉ាងដែរមើលបងប្អូនបើសិនជាវាពុះអញ្ចឹងណាក្លិនងុយតែម្ដងហើយខ្ញុំត្រង់មើលអត់មានកាកទេបងប្អូនជាធម្មតាខ្ញុំធ្វើទឹកសណ្ដែកសវាតែងតែមានកាកខ្លះចំណែកធ្វើទឹកល្ពៅអត់មានទេហើយថ្ងៃនេះខ្ញុំធ្វើទឹកល្ពៅលាយជាមួយនឹងទឹកសណ្ដែកប៉ុន្តែវាអត់មានកាកទេបងប្អូនគឺម៉ត់ល្អមែនទែននិយាយថាក្លិនវាឲ្យឈ្ងុយពេញផ្ទះតែម្ដងបងប្អូនអាចសាកល្បងបានណាជាមួយនឹងទឹកល្ពៅសណ្ដែកសៀងនេះបងប្អូនអរគុណចំពោះការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបងប្អូន